ថ្ងៃនេះខ្ញុំនឹងកែប្រែបន្ទប់ខ្ញុំពីបែបនេះតើជាស្អាតបែបនោះតើខ្ញុំរៀបចំមិនខ្លះតោះទៅមើលវីដេអូពេញទាំងអស់គ្នាខ្ញុំសាកាមកខ្ញុំស្មានតែស្ងួតទេក៏ពិតនៅ30នាទីចឹងទៅខ្ញុំក៏បានដាក់ស្រូវវាសនៅឡើយមកបត់ក្អានដែលស្ងួតយកមកទុកម្ដងឥឡូវខ្ញុំក៏បានដាក់កំហាពូកអីកំហាពូកនឹងទូចពេកដាក់អត់ចោះចឹងទៅខ្ញុំក៏បដូរដាក់កំហាពូកថ្មីមករយៈហ្នឹងលបោខ្លាំងវាបានរៀបចំបន្ទប់សោះចេញពីផ្ទះទៅហ៊ានចេញពីហ៊ានមកផ្ទះតែឥឡូវក៏បានឆ្លៀតមករៀបចំបន្ទប់ហើយព្រោះបន្ទប់បាក់ភ្នែកមើលពេកឥឡូវខ្ញុំបានកវីកវោះចេញហើយសិតតែដីហ្មងដីឡើងញាប់ហើយវីដេអូនឹងវែងណាស់ឡើង10នាទីជាងតែខ្ញុំដាក់វីដេអូញាប់ទៅសល់ប្រហែល1នាទីកន្លះអីហ្នឹងហើយបងប្អូនអ្នកគ្នាអាស្រ័យរៀបចំបន្ទប់ផងកុំឲ្យដូចខ្ញុំអាពេលយើងរៀបចំបន្ទប់យើងស្អាតដល់ពេលយើងងើបមកឃើញបន្ទប់យើងស្អាតក៏យើងសប្បាយចិត្តដែរត្រូវអត់មើលបន្ទប់របស់ខ្ញុំមកចប់ហើយខាងគ្រាន់ខានរៀបចំមករយៈសោះសារហ្នឹងខ្ញុំលែងបដ ாய் ឲ្យបន្ទប់ខ្ញុំដល់ថ្នាក់ហ្នឹងទៀតហើយឥឡូវរៀបចំបានប្រហែល50%ហើយក៏បានមកដាក់ភ្លើងហើយនឹងផ្កាដែលខ្ញុំបានទិញផ្កាហ្នឹងស្អាតណាស់បងប្អូនពេលបិទទៅឡើងស្អាតហើយឥឡូវបន្ទប់ខ្ញុំហើយឯងទទួលយកបានអត់ប៉ុណ្ណឹងជួយដាក់បន្ទប់ខ្ញុំផងវាមិនស្អាតទេគ្រាន់ពី1ម៉ោងទទួលយកបានចូលគេងក៏ខ្ញុំមិនភ្លេចដែរលាបជាមួយ brand Mamisa អត់ពេលយើងលាប foam ហើយពេលយប់អញ្ចឹងអាហ្នឹងពេលយប់ពេលយើងលាប foam ហើយយើងកុំភ្លេចលាបជាមួយនឹង Mamisa ជួយឲ្យស្បែកមុខយើងអាឡងភ្លឺថ្លាហើយលាបបន្តិចបន្តិចចូលមកល្អណានេះឃើញមុខខ្ញុំលាបហើយភ្លឺជាងមុនអត់ហ្នឹងខ្ញុំតំប្រើបានប្រហែលមួយអាទិត្យអីទេតែមុខខ្ញុំឡើងភ្លឺជាងមុនហ្មងណាបងប្អូនណាចង់បានមុខអាឡងភ្លឺថ្លាស្អាតអីកុំភ្លេចប្រើជាមួយ Mamisa ជូនបងប្អូនដល់គ្នាបែបមុនកប់មុនខ្សាច់មុនការមុនអីហ្នឹងបានទាំងអស់ហើយមុខភ្លឺដូចខ្ញុំអញ្ចឹងបាយបាយ។